ំស្អប់សួរឲ្យអាទិញថ្ងៃក្រោយបែបប្រជន់ហាងខ្ញុំទេខ្ញុំស្អប់សួរឲ្យអាទិញថ្ងៃក្រោយបែបប្រជន់ហាងខ្ញុំទេតើជាជំរើសត្រឹមត្រូវដែរឬទេនៅពេលដែលអតិថិជនមិនទិញផលិតផលរបស់អ្នកអ្នកបែរជាបោះពាក្យសម្ដីមកឃ្លានេះទៅកាន់អតិថិជនរបស់អ្នកតើជាជំរើសដែលល្អទេនៅពេលដែលអតិថិជនមិនត្រូវថ្លៃជាមួយផលិតផលរបស់អ្នកហើយអ្នកបោះពាក្យមួយនឹងទៅកាន់គាត់ខ្ញុំជឿថាពាក្យមកឃ្លានៅខាងដើមវីដេអូនេះវាជាពាក្យដ៏ពេញនិយមបំផុតនៅពេលដែលអតិថិជនណាម្នាក់ចូលមកកាន់អាជីវកម្មរបស់អ្នកទាំងអស់គ្នាហើយតថ្លៃហើយមិនទិញវាជាសម្លេងមួយដ៏ពេញនិយមបំផុតដែលខ្ញុំធ្លាប់ឮនៅក្នុងទីផ្សារនៅក្នុងការលក់របស់បងបងមួយចំនួនដែលកំពុងតែរកស៊ីនៅក្នុងទីផ្សារខ្ញុំជឿថាអ្នកទាំងអស់គ្នាខឹងនៅពេលដែលអតិថិជនចូលមកក្នុងហាងរបស់អ្នកទាំងអស់គ្នាហើយតថ្លៃហើយមិនទិញវាជារឿងអពមង្គលមួយខ្លាំងមែនទែននៅក្នុងអាការលក់ប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នាប៉ុន្តែបើអ្នកទាំងអស់គ្នានិយាយពាក្យមកឃ្លានៅខាងដើមវីដេអូនេះអ្នកទាំងអស់គ្នាមិនមែនជាអ្នកលក់ដែលខ្លាំងទេអ្នកលក់ដែលខ្លាំងគឺជាអ្នកលក់ដែលមានចិត្តអំណត់អត់ធ្មត់ខ្លាំងមែនទែននៅក្នុងការលក់អ្នកលក់ដែលពូកែគឺហ៊ានទទួលខុសត្រូវទាំងទិញទាំងមិនទិញសំណួរសួរថាហេតុអីនៅពេលដែលអតិថិជនទិញផលិតផលរបស់យើងយើងសប្បាយចិត្តចុះហេតុអីនៅពេលដែលគាត់មិនទិញយើងបែរជាអន់ចិត្តអញ្ចឹងមានន័យថាម៉េចមានន័យថាយើងហ៊ានទទួលយកតែរឿងត្រូវទេយើងអត់ហ៊ានទទួលយករឿងខុសទេខ្ញុំចាំសម្ដីឯកឧត្តមយុនមីនមកឃ្លាគាត់និយាយថាកុំឆ្លោះជាមួយភ្ញៀវឆ្លោះហើយភ្ញៀវទៅបាត់តើយើងចំណេញអីនៅពេលដែលភ្ញៀវមិនទិញផលិតផលរបស់អ្នកមានន័យថាយើងបានខាតអូតូម៉ាទិកបាត់ទៅហើយប៉ុន្តែបើយើងជាអ្នកលក់ឆ្លាតណាយើងសុកចិត្តខាតភ្ញៀវតែយើងចំណេញទៀតខ្ញុំប្រាប់អ្នកទាំងអស់គ្នាបើសិនជាអតិថិជនទិញគាត់គឺជាភ្ញៀវរបស់យើងប៉ុន្តែបើសិនជាគាត់មិនទិញគាត់គឺជាញាតិដ៏ល្អរបស់យើងអញ្ចឹងត្បិតបាត់ដែលគាត់មិនទិញរឿងដែលល្អបំផុតគឺយើងអរគុណគាត់អរគុណដែលបងបានចូលមកមើលនៅក្នុងអាជីវកម្មរបស់ខ្ញុំអរគុណដែលបងចំណាយពេលចូលមកស្ដាប់អំពីសេវាកម្មរបស់ខ្ញុំអរគុណដែលបងចំណាយពេលវេលាចូលមកកាន់ហាងរបស់ខ្ញុំហើយមើលផលិតផលរបស់ខ្ញុំតើពីវិធីសាស្ត្រនឹងមួយណាល្អជាងអ្នកទាំងអស់គ្នាជេរឲ្យគាត់ទៅបាត់ឯងមែនទេ20ឆ្នាំទៀតគាត់មិនត្រឡប់មកហាងរបស់អ្នកទាំងអស់គ្នាម្ដងទៀតផងបើគាត់មិនទិញក៏មិនទិញទៅហើយយើងក៏និយាយអរគុណគាត់ទៅហេងសួយ2-3ថ្ងៃទៀតគាត់អាចនឹងត្រឡប់មកវិញទិញផលិតផលរបស់អ្នកក៏ថាបានដែរអញ្ចឹងស៊ូបាត់បងភ្ញៀវតែកំបាត់បងញាតពេលនេះគាត់មិនទិញយើងគាត់មិនមែនជាអតិថិជនរបស់យើងទេប៉ុន្តែគាត់គឺជាញាតិដ៏ល្អម្នាក់របស់យើងដែលអាចនាំពំនាំព័ត៌មានដែលក៏យើងកំពុងតែលក់នឹងទៅកាន់អតិថិជនដទៃហេតុអីរឿងអីដែលយើងត្រូវជេរភ្ញៀវហេតុអីរឿងអីដែលយើងទៅជឿទៅលើរឿងកៅឆាយផឹកឡើងតថ្លៃអត់ទិញកៅឆាយសួយមួយថ្ងៃខ្ញុំគិតថាវាមិនមែនជារឿងប៉ិតទេនៅក្នុងការលក់វាគ្រាន់តែជាជំនឿក្រៅខ្លួនមួយធៀបពិតគាត់មិនទិញយើងពេលខ្លះវាដោយសារតម្លៃយើងខ្ពស់ជាងគេឬក៏អាចលុយយើងលុយគាត់មិនដល់ផលិតផលរបស់យើងឬក៏គាត់មិនទាន់ត្រូវចិត្តជាមួយនឹងផលិតផលរបស់យើងបានជាគាត់សម្រេចចិត្តឈប់ទិញវិញធៀបពិតទៅខ្ញុំជឿថាមនុស្សភាគច្រើនប្រហែលជាគាត់គ្មានពេលទៅអង្គុយតថ្លៃឲ្យគាត់អត់យល់ដើរគោគេពេញផ្សារមែនទេពេលខ្លះគាត់មានបញ្ហាអីមួយនៅក្នុងខ្លួនហ្នឹងអញ្ចឹងអ្នកលក់ក៏គួរតែយល់ពីបញ្ហាហ្នឹងដែរហើយខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាអារូបភាពនៃការជេរភ្ញៀវនៅក្នុងផ្សារឬក៏ជេរភ្ញៀវនៅលើបណ្ដាញសង្គមជារូបភាពអាក្រក់បំផុតសម្រាប់អ្នកលក់គ្រប់គ្នាបើជឿបានជឿទៅទាំងអស់គ្នាណាយើងវាជឿវប្បធម៌អាក្រក់មែនទែននៅក្នុងវប្បធម៌ខ្មែរយើងណាហេតុអីយើងជាជនជាតិខ្មែរដូចគ្នាយើងមិនចេះអនុគ្រោះគ្នាយើងមិនចេះយោគយល់គ្នាយើងមិនចេះនិយាយសម្របសម្រួលគ្នាហេតុអីក៏យើងមិនអាចដោះស្រាយបញ្ហាមួយបានយើងបែរជាមានបញ្ហាបន្តិចគឺយើងឆ្លោះជាមួយភ្ញៀវមានបញ្ហាតិចយើងចេះឌីលភ្ញៀវអញ្ចឹងរូបភាពនឹងអត់ល្អទេទាំងអស់គ្នាជាសំណូមពរត្រឡប់មកវិញគឺបើភ្ញៀវទិញឬមិនទិញផលិតផលរបស់យើងគឺយើងគួរតែប្រើពាក្យអរគុណទៅកាន់គាត់អរគុណមួយម៉ាត់យើងបាត់បង់តែភ្ញៀវតែយើងនៅសល់ញាតកុំឲ្យគ្រាន់តែគាត់អត់ទិញសេវាជេរគាត់ទាំងអស់គ្នា20ឆ្នាំទៀតគាត់អត់មកហាងយើងវិញផងមួយមកបាត់ពីរមកបាត់អ្នកទាំងអស់គ្នាអត់ចំណេញអីទេកុំឆ្លោះជាមួយភ្ញៀវឆ្លោះហើយភ្ញៀវទៅបាត់គ្មានអីចំណេញទេ